ចឹងយើងមើល window របស់យើងអត់ទាន់គ្រប់ពេញលេញទេមែននេះអឺយើងមើលដាក់ទៅ desktop មកទៅហើយយើងមើលប្រតិទិនវាបងប្អូនវាចេញជាលើក30ថ្ងៃហើយ keyboard យើងអាចបដូរដាក់ keyboard automatic ចេះសិនទៅចឹងយើងវា30ថ្ងៃវាអត់ពេញទេមែននេះបានតែ30ថ្ងៃវាផុតយើងមើលកន្លែងត្រង់ window activation មើលទៅណាណាតមកយើងតឡើង program ឬក៏ activation code របស់វាចឹងយើងតឡើង J10 មួយសិនទៅដើម្បីដោះស្រាយបញ្ហា add scale file zip មើល compress tool ប្រើ J10 ក៏បានប្រើ7ក៏បានប្រើ WinRAR ក៏បានតែយើងណាណា J10 ស្រួលតឡើងឲ្យ support ច្រើនណាដាក់មកសិចចាក់រ៉ាន់មកអូខេអេមានបញ្ហាអីណាទៀតចាក់រ៉ាន់នេះក៏ហៅ account control ចឹងយើងទៅដោះនេះមិនដឹងទៅដោះអត់បានទេចាំដោះក្រោយតែពេលយើងទៅឡើងទៅវារ៉ាន់ទៅ admin រហូតចេញមកចេញដល់ចឹង file របស់យើងយើងយកកន្លែង Windows 7 and Vista crack អានេះវាមានច្រើនហើយ crack របស់វាទៅតាមប្រភេទនេះទៀតប្រភេទ Windows 7ខ្លះ Windows Vista ខ្លះវាមានតាម service វា service pack 1 service pack 2អញ្ចឹងទៅណាមានតែធម្មតានៅ service pack 1ឬ pack 2អញ្ចឹងយើងមើលអាកន្លែងរបស់យើងនេះធម្មតាឬក៏អីយើងវាចេញមកធម្មតាបើមាន service pack 1ឬ pack 2វាចេញនៅកន្លែងនេះអញ្ចឹងយើងពលាមកមានសម្រាប់ Vista ណា crack Vista យើងពលាដាក់ខាងក្រៅមកអញ្ចឹងនេះជា file សម្រាប់ crack មកស្ដាមមកយើងយក run admin run as admin run as admin នេះយកពាក្យ allo អញ្ចឹងចុច next ចុច next ទៀតអញ្ចឹងត្រូវការ key name មិនមែនត្រូវការ key ឬ name អញ្ចឹងយើងយក key យើងបើកនេះមកណាយកណាមួយក៏បានណាក្រុមនេះមួយ window vista name នេះដាក់ក្នុង name យើង save ក៏បានដែរមិនបញ្ហាហើយអានេះ vista អីគេ ultimate ចា៎នេះមកហើយចុចនេះទៀត active key ដាក់ម្ដងទៀតមកចឹងអានេះវាចេញមកដល់ណា install maybe take a minute 1 នាទីអានហើយចាំមើលវា
ពេលចប់វាចេញ success នៅទៅនឹងជួនកាលបើយើងមិន run admin ទេវាអត់បានគ្រប់ណា run as admin ហ្នឹងគឺបានគ្រប់ account ទាំងអស់ program យកល្អពេលយើង run តឡើងយើងយក run as adminតែបើសិនយើងបើកឲ្យវា run admin រហូតគឺបើកកន្លែង control account មិញហ្នឹងណាពេលដែលចប់មានថា every step complete success fully your copy vista will be active up on restart press any key to restart ណាយើងបិទ program អស់សិនទៅចាំ restart វាប្រាប់ថាយើងវានឹងពេញលក្ខណៈពេញលេញនៅពេលដែល restart ម៉ាស៊ីនហើយណាចាំកន្លែងនេះគេគេចុចចេះមក enter មក restart ម៉ាស៊ីនដែលខ្លួនវាសិបនិមិត្តនេះ start ចាប់ដើមឡើងវិញ VMware មានតែបេតណានេះសិបនិមិត្តទេច្រឡំមកតែ restart ខាងក្រៅបើ restart ខាងក្រៅទៅមិនថតជាប់តែមើលពេញលេងនៅយើងណារីស្តាតមកយកប្រាប់ធីមដល់ទៀតវិនដូយ៉ាតែមិនអាក់ទីវេតហើយមានជីនេះ ask for ជីនេះ Microsoft Software នេះបានយើងអាចប្រើប្រាស់បានដូចបោះគីពេតអញ្ចឹងអា crack ឬក៏ patch នេះវាជា program មួយដែលចូលទៅធ្វើឲ្យស្រួលដល់ program ណាមួយ application ណាមួយឲ្យប្រើប្រាស់បានពេញលេញអានឹងហៅថា patch ឬក៏ crack ហើយ rate ទេផងទេណា rate complete check rate rate ដើម្បីអីដើម្បីឲ្យដឹងកម្រិតម៉ាស៊ីន CPU ប៉ុណ្ណាmemory ប៉ុណ្ណា processor វាមានទំហំប៉ុណ្ណា graphic វាបានប៉ុណ្ណានេះ graphic វាបាន error បានតែមួយទេដោយសារអីដោយសារយើងមិនទាន់ទៅឡើង VGA តែទៅឡើង VGA ហើយបានពេញលេញណាអញ្ចឹងតើវាទៅឡើងហើយវាឡើងធំហ៎វាទៅតាមប្រភេទ VGA អញ្ចឹងទៅឡើង driver ថែមទៀតអញ្ចឹងការទៅឡើង Windows Vista ហើយនឹងcrack វានេះគឺចប់ប៉ានេះឯងដោយសារអីដោយសារយើងមើលនៅកន្លែងត្រង់នេះហើយមួយវិញទៀតបើសិនជាយើងចង់ដាក់ឲ្យចេញ logo ម៉ាស៊ីននៅត្រង់នេះយើងមាន seven loader ឬក៏ដូចជា vista loader ដើម្បី set crack វានឹង set logo វា set logo វានឹងឲ្យមានណែអាឡូមកចឹងទៅតាម logo ប្រភេទម៉ាស៊ីន Asus ក៏បាន Fujitsu ក៏បាន ADI ស្រាញ់យើងស្រឡាញ់ logo មួយណាយើងអាចសិតវាទៅណែបាទ Nick ASM Fujitsu ដល់ណៃណាទេ Fujitsu ដាក់អីក៏បាននេះសាច់យើងឥឡូវដាក់មួយ Sony VAIO យ៉ាងណាណាคลิกលើវាឲ្យអូខេយើងប្រើ activate តាមមួយនេះក៏បានណាយើងកាន់តែคลิกចេះមកអូខេ install ស្រេចហើយតើមើលនេះមកដល់ទៀត
អានេះតារីស្តាតហ្នឹងចេញចេញដល់កន្លែងនេះលោកកូវាហ្នឹងហើយយើងអាចរីស្តាតមិនចេញរីស្តាតឬក៏ឡុកអស់ចាំមើលឡកអស់មិនមកមកចូលដំណងទៀតទេនេះជាលោកគោនេះអានេះគឺ set logo ចូលនេះ set activate ណា event loader នឹងមិញក៏បានដែរគេអាចស្គាល់ដែរជួយយើងគុំដាក់ logo ក៏បានដែរបានតែមានបញ្ហាអីវាសំខាន់អាកលែងជីនេះណា